តោះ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 មកស្វែងរករង្វាន់ធំជាមួយនឹងខ្ញុំនៅក្នុងភេសជ្ជៈនេះយើងចំណាយអស់3000យើងបដូរយកទឹកប្រាក់888ដុល្លារនេះ888ដុល្លារបងប្អូនស្ដាប់អត់ច្រឡំទេដើម្បីបាន888ដុល្លារបងប្អូនត្រូវតែតាមដានវីដេអូខ្ញុំឲ្យដល់ចប់បងប្អូននឹងដឹងថាខ្ញុំធ្វើម៉េចទើបបាន888ដុល្លារ OK ជាដំបូងសូមអរគុណពុកម៉ែបងប្អូនដែលបានចូលមកតាមដានវីដេអូផងខ្ញុំបងប្អូនមកថ្មីកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីបន្តពីខ្ញុំទៀត OK យើងចូលដល់ឈានបទយើងវិញសម្រាប់ភេសជ្ជៈដាស់នេះគឺភេសជ្ជៈខ្មែរផលិតដោយកូនខ្មែរតកាយជាខ្មែរ884នេះជាផលិតផលផលខ្មែរយើងជួយគ្រប់គ្រងផលិតផលក្នុងស្រុក ដូចយើងជួយសេដ្ឋកិច្ចក្នុងស្រុកយើងឲ្យរីកចម្រើនចឹង OK សម្រាប់ដាស់ភេសជ្ជៈដាស់នេះគឺវាមានវ័នច្រើនវ័នម៉ូតូវ័នទូរស័ព្ទដៃវ័នឡានអូហ្នឹងហើយវ័នឡានវ័នលុយសំខាន់យើងមកគាស់ស្វែងរក888ដុល្លារនេះយើងនឹងធ្វើមិនបានយើងមានតែគាស់ស្វែងរកវ័នពាក្យថាស្វែងរកមួយយើងមិនអាចដាក់គោលដៅថាយើងនឹងយកបានទេយើងស្វែងរកវា ថាវានៅកំប៉ុងទីម៉ានកំប៉ុងលេខម៉ានឥឡូវយើងផ្ទៀងលេខកំប៉ុងកំប៉ុងវាលេខ16កំប៉ុងលេខ16សម្រាប់ក្បាលកវលកំប៉ុងវាត្រូវជាមួយនឹងដាស់ជួយមកវាត្រូវកណ្ដាលហ្មងនេះត្រូវកណ្ដាលដាស់ហ្នឹងហ្មងអញ្ចឹង888ដុល្លារគឺនៅក្នុងដៃខ្ញុំហើយបងប្អូនជួយតាមដានវីដេអូខ្ញុំទាំងឲ្យដល់ចប់បងប្អូននឹងដឹងថាវាមានឬក៏មិនមានបងប្អូន កាលនេះនិយាយអត់សូវច្បាស់ទេដោយសារផ្ដាសាយអាកាសធាតុអត់សូវដោយទៀនទេអញ្ចឹងតោះមកគាស់រករង្វាន់ជាមួយខ្ញុំ OK ខ្ញុំរកកន្លែងគូសំសិនព្រោះនៅវាសេអត់មានកន្លែងគូសំទេ OK ខ្ញុំដាក់លើម៉ូតូដើម្បីឲ្យបងប្អូនបានសួរមើល OK ឥឡូវខ្ញុំបានគោះហើយហើយចាំបងមើលវ័នទាំងអស់គ្នា ឥឡូវវត្តនៅក្នុងដៃផងខ្ញុំយកអត់ទាន់បង្ហាញឲ្យបងប្អូនបានមើលទេវត្តដឹងតែត្រូវហើយនេះគេអត់ត្រូវតែអត់ទាន់ដឹងថាត្រូវមកទេបងប្អូនជួយ comment នៅក្នុងនឹងម្នាក់មួយមកខ្ញុំរាប់ទល់3 1 2 3ឥឡូវបងប្អូនបាន comment ហើយហើយហើយក៏ខ្ញុំក៏បង្ហាញវត្តឲ្យបងប្អូនបានទស្សនាដែរវត្តយើងមានដូចជាអីយ៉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 ា ទឹកប្រាក់អីក៏អីគេទឹកប្រាក់ឬក៏វ៉ាន់ម៉ូតូ OK វ៉ាន់យើងបានធ្វើមួយកំប៉ុងទេអញ្ចឹងយើងអត់ទាន់រកបានទេវ៉ាន់888ដុល្លារអរគុណពុកម៉ែបងប្អូនដែលតាមដានវីដេអូខ្ញុំតាំងពីដើមដល់ចប់ខ្ញុំនិយាយរៀងលេងសើចច្រើនហើយតែជាអត់បញ្ហាទេបើសិនជាមានការខុសឆ្គងកន្លែងណាសូមពុកម៉ែបងប្អូនអធ្យាស្រ័យទុកជាមុន បើខ្ញុំអត់លេងសើចអញ្ចឹងគឺអត់សប្បាយទេ OK អរគុណមែនតើដែលបងប្អូនបានស្រឡាញ់ចូលចិត្តនឹងវីដេអូផងខ្ញុំបងប្អូនដែលតាមដានវីដេអូខ្ញុំផងខ្ញុំតាំងពីដើមដល់ចប់ខ្ញុំសូមជូនពរបងប្អូនរកស៊ីមានបានចាក់ជុំគ្រប់ក្រុមគ្រួសារតាណាមកណាជួបតែសេចក្តីសុខ និយាយមែនតើណាមិននិយាយលេងសើចទេជូនពរជូនពរបងប្អូនធ្វើវត្តដាស់888ដុល្លារ ខ្ញុំពុំមកតាមដានបើសិនជាខ្ញុំគាត់ត្រូវខ្ញុំនឹងចែកបងបងបងប្អូនមួយចំណែកធំឲ្យតែបងប្អូនជួយតាមដានវីដេអូផងខ្ញុំជួយស្រឡាញ់ជួយចិត្តវីដេអូផងខ្ញុំបាទអរគុណច្រើនវីដេអូខ្ញុំមានប៉ុណ្្នឹងទេ bye bye.